តែសនេកជនជាតិទីមេត្រីយើងបន្តមកចាប់អារម្មណ៍នៅបដាមានអន្តរជាតិជាបន្តពាក់ព័ន្ធតែនៅប្រទេសអង់គ្លេសវិញម្ដងទីប្រកាសជន់គពស់ម្ម្នាក់របស់នាយករដ្ឋមន្ត្រីអង់គ្លេសលោកបូរីចនសិនគឺលោកខាមមីងត្រូវបានគេដាក់ឲ្យនៅដាច់ដោយឡែកពីគេបន្តពីចਿੰងរកសញ្ញាជំងឺ Covid-19 ទីប្រឹក្សាជាន់ខ្ពស់របស់នាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson គឺលោក Dominic Cummings បានដាក់ខ្លួនឯងឲ្យនៅដាច់ដឡែកពីគេបន្ទាប់ពីជិញរោគសញ្ញា COVID-19 តែប៉ុន្មានថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោក Johnson ត្រូវបានធ្វើតេស្តវិជ្ជមាននេះបើយោងតាមការជិញផ្សាយដែលទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី30ខែមីនាឆ្នាំ2020លោក Cummings ដែលជាមនុស្សមានឥទ្ធិពលម្នាក់ក្នុងជួររដ្ឋាភិបាលអង់គ្លេសបានជិញរោគសញ្ញា COVID-19 កាលពីចុងសប្តាហ៍កន្លងទៅហើយបច្ចុប្បន្ន កំពុងស្នាក់នៅដាច់ដាលៃពីគេនៅក្នុងផ្ទះលោក Johnson កាលពីថ្ងៃសុក្រសប្តាហ៍មុនបានខ្លាយជាមេដឹកនាំពិភពលោកដំបងគេដែលឆ្លងកូវីដ -19 ហើយក្រៅពីលោករដ្ឋមន្ត្រីសុខាភិបាលចក្រភពអង់គ្លេសលោក Mark Hancock ក៏ត្រូវបានធ្វើតេស្តវិជ្ជមានផងដែរគណៈទីប្រឹក្សាវិជាសាស្រ្តរដ្ឋាភិបាលលោក Chris Whitey បានដាក់ខ្លួននៅដាច់ដាលៃពីគេគូបញ្ជាក់ថាកាត់ត្រឹមថ្ងៃអាទិត្យចំនួនអ្នកស្លាប់ដោយសារកូវីដ -19 នៅក្នុងចក្រភពអង់គ្លេសបានកើនដល់1228នាក់ ហើយមនុស្ស1257537នាក់បានត្រូវការធ្វើតេស្តក្នុងនោះ18215នាក់ត្រូវបានធ្វើតេស្តអវិជ្ជមាននិង19522នាក់មានទឹកកូវីដ19